គឺរំជាតមិត្តរំជាតមិត្តរំជាតនេះសំដៅទៅយើងជាមនុស្សដូចគ្នាហើយជាខ្មែរដូចគ្នាទៀតហើយក៏ជាកម្ពុជាបុត្រកូននៃកម្ពុជាជាខេមរៈបុត្រជាបុត្រខេមរៈជនអ្នកដែលមានសេចក្តីផ្សេងផ្សានអានឹងវារួមទាំងអស់អញ្ចឹងរួមជាតិជាពិសេសគឺខ្មែរណាតាពាក្យខ្មែរគឺដូចគ្នាខ្មែរនៅណាក៏ដូចគ្នាទាំងអស់ដូចក្នុងឱកាសនេះវត្តនេះវត្តកម្ពុជាក្រោមពីថាខ្មែរក្រោមហើយពាក្យថាខ្មែរក្រោមខ្មែរកណ្ដាលខ្មែរកណ្ដាលគឺកម្ពុជាសត្វថ្ងៃខ្មែរលើណានៅសរិនស្រុកថៃណានៅកូរ៉េណាខេត្តឧបុនណាបេជីងណាសត្វខ្មែរអានឹងជាមានខ្មែរក្រមខ្មែរកណ្ដាលខ្មែរលើវារត់រេទាំងចឹងប៉ុន្តែចំចប់គឺខ្មែរតែមួយទេខ្ញុំកណ្ដាលតាភ្ញាក់អង្កលតែឆ្នាំ2022នេះបានព្រះសង្ឃខ្ញុំញាតពុទ្ធបរិស័ទនៅកម្ពុជាក្រមនៅខេត្តមាត់ជ្រូកហៅអានយ៉ាងនិមន្តទៅចូលរួមកម្មវិធីសម្ដែងធេទេទេសនាបុណ្យកឋិនម្ដាយនេះមកជីវិតតែអាយុ82 83បានទៅឃើញដីកម្ពុជាក្រមដល់ទៅដល់ក្នុងភូមិនឹងមើលទៅសត្វតែខ្មែរអត់ទេមិនឃើញមានវៀតណាមយួននេះណាមួយទេសត្វតែខ្មែររញោចទាំងអស់បងឯគួរឲ្យកោតគួរឲ្យសរសើរណាឃើញនៅទំនៀមទម្លាប់ប្រពៃណីភាសាឲ្យចោលវត្តអារាមធំធំបងស្អាតស្អាតល្អទៅឃើញផ្ទាល់ខ្លួនឯងតាមរូបភាពក៏ធ្លាប់ឃើញនៅបណ្ដាវត្តទាំងឡាយនៅលើទឹកដីកម្ពុជាក្រោមវត្តមួយមួយធំធំនៅឃើញជារូបភាពទេណាបើប្រហែលយើងអាចសង្កេតបានបងបានគួរឲ្យរំភើបក្នុងចិត្តជាទីបំផុតរស់នៅលើទឹកដីរបស់យើងប៉ុន្តែនៅក្រោមការគ្រប់គ្រងរបស់គេបើមាននិយាយតែអាត្មាក៏មាននិយាយតែផ្ដាស់ខ្លាចត្រូវគេនិយាយតែភាសាកណ្ដាលកណ្ដាលទៅក៏ឯងមានវៀតណាមអីគេលើកចាត់ឋានៈចាស់អូតូអូតំណាងនិយាយធម្មតាស្រាប់ប៉ុន្តែមានភាសាសាស្ត្រស្នាលបងចង់ស្រក់ទឹកភ្នែកទៅគឺចង់ស្រក់ទឹកភ្នែកសិនណោះពួយពងបងសាសាឈាមរបស់យើងរស់នៅក្រោមការគ្រប់គ្រងរបស់ហ្នឹងគេហ្នឹងអានឹងនិយាយពីរួមជាតិហ្នឹងគឺឈាមជឿជាមួយគ្នាបើនិយាយតាមភាសាសាមញ្ញរបស់ដូនតាអាត្មាពីបុរាណទី70-80ឆ្នាំមុនអ្នកអាត្មាកើតមកឮគាត់និយាយគាត់មានបងប្អូនកូនក្មួយគាត់ឃ្លាតទៅនៅខេត្តឆ្ងាយស្រុកឆ្ងាយដល់យូរយូរទៅមានបនមានទៀនទៅបានមកជួបជុំគ្នាម្ដងគាត់តែតែនិយាយថាយើងនេះតោងសក់ជាមួយគ្នាហ្នឹងគេនិយាយប្រើពាក្យថាតោងសក់ជាមួយគ្នាហ្នឹងបាននេះថាឲ្យតែឈ្មោះថាខ្មែរគឺតោងសក់ជាមួយគ្នាឈាមជឿក៏ជាមួយគ្នាបើសិនអ្នកវិទ្យាសាស្ត្រក៏យកឈាមខ្មែរទៅពិនិត្យមើលឈាមខ្មែរណៃណាក៏ឈាមតែមួយទេមានប្រភេទឈាមតែមួយទេគឺខ្មែរហ្នឹងឯងវិញអ្នកវិទ្យាសាស្ត្រថាឈាមខ្មែរហ្នឹងល្អជាងឈាមដទៃទៀតបើនិយាយពីគុណភាពរបស់ឈាមហ្នឹងអានឹងយ៉ាងនេះចាំតែនឹងគិតថាយើងជាពុជពងវងសាជាមួយគ្នាតែយើងអត់ដែលបានគិតទេវាខ្វះសតិវបញ្ញាអត់បានគិតស្មានតែអ្នកកន្តៀនណាណាដល់ទីគិតថាខ្មែរក្រោមខ្មែរលើខ្មែរកណ្ដាលចេះថាទៅ
ប៉ិនវាដូចជាខ្មែរក្រោមក៏មិនជាប់អីនឹងយើងខ្មែរកណ្ដាលក៏មិនជាប់អីនឹងគ្នាលើក៏វាមិនជាប់អីគ្នាវាខ្វះបញ្ញាចាក់ធ្លុះមើលក្នុងពាក្យថាខ្មែរនេះតែដល់យើងពិចារណាដោយបញ្ញារបស់ខ្លួនយើងទៅឃើញច្បាស់តែណាតាពុយពំវងស្អាតជាមជារបស់ផានអញបើចាស់ចាស់ពីដើមគេថាតែខុសខ្មោចមេបាធ្វើត្រូវទៅទាំងអស់គ្នាណាខ្មោចមេបាធ្វើត្រូវចុកពោះជឿទៅអស់តែគ្នាតែខ្សែតែមួយទេជាញោមយាយមើលមកភាសាដូចតែគ្នាអ្នកក្រមអ្នកកណ្ដាលអ្នកលើណាភាសាក្រិនដល់ស្រដៀងឈៀងគ្នាតែតិចទេតែនៅតែស្ដាប់គ្នាបានប្រស្រ័យរាក់ទាក់គ្នាបានមើលមានអីដែលខុសគ្នាណាតែបានតែយើងទាំងអស់គ្នារួមជាគឺសាច់ញាតិបងប្អូនយើងទាំងអស់គ្នាបើយើងគិតយល់ថាសាច់ញាតិរបស់យើងទាំងអស់គ្នាប្រកាសជាយើងមានពិសាសាស្និទ្ធស្នាលស្រឡាញ់រវាងគ្នានឹងគ្នានឹងទោះបីមិនដែលជួបគ្នាក្តីដូចជាអាត្មាភាពនឹងញោមញាតិនឹងប្រសងទាំងអស់នឹងដែលជួបគ្នាណាអាត្មាទើបអាយុ83ហើយបានមកជួបគ្នានេះតែមកសម្លឹងឃើញនឹងឃើញណានឹងជាឈាមជាសាច់ញាតិរបស់បងអញតាបានកាន់វិញនៅឆ្ងាយពីគ្នាវិជ្ជាតសាយរាយច្រើនទៅអត់ស្គាល់គ្នាតែដល់មកជួបគ្នាគិតថាញាតិរបស់គាត់អញស្រឡាញ់រាប់អានស្មោះស្ម័គ្រនឹងគ្នាតែមានតែយើងទេដែលថែរក្សាការពារគ្នារវាងគ្នានឹងគ្នាជួយគ្នាទៅវិញទៅមកមានអ្នកស្រឡាញ់យើងជាជាពុជពងវងស្អាតរបស់ពលយើងទេនេះអាត្មាសុំជំរាបចាំអានេះគេហៅថារួមជាតិហ្នឹងមកក្នុងថ្ងៃនេះដូចជាមកពញាតមកពំភ្លឺញោមញាតិទាំងអស់គ្នាណាឲ្យយល់ថាយើងឈាមជឿជាមួយគ្នាទេពូជជាមួយគ្នាទេបងសូមឲ្យសង្កត់ចារៀងខ្លួនបើសង្កត់ចាប្រកាសជាមានវិសាសាស្និទ្ធស្នាលរវាងគ្នានឹងគ្នាបងជួយរំលែកសេចក្តីទុក្ខរវាងគ្នានឹងគ្នាដែលកើតឡើងមានដល់សង្គមមនុស្សរួមជាតិរបស់យើងហ្នឹងយើងគិតថាយ៉ាងណាស់នាំឲ្យយើងមកចាត់មកចេះចិត្តស្និទ្ធនឹងគ្នាទី2រួមសាររួមសាសនាញោមញាតិមើលមកឲ្យតពូជខ្មែរពូជខ្មែរមុនដំបូងកាន់សាសនាព្រាហ្មណ៍ទេទាំងអស់គ្នាមានសាសនាព្រាហ្មណ៍គ្របដណ្ដប់លើពូជខ្មែរទាំងអស់សាសនាព្រាហ្មណ៍ហ្នឹងហូរមកពីស្រុកឥណ្ឌាដូចជាពុទ្ធសាសនាដែរជាតិទាំងអស់នៅអាស៊ីហ្នឹងមានតែខ្មែរមួយទេដែលមានសាសនាព្រាហ្មណ៍ហិណ្ឌូនឹងគ្របដណ្ដប់ក្រាស់ជាងគេទាំងអស់ធន់ជាងគេដោយសារអ្នកដឹកនាំខ្មែរមុនគេនឹងគឺមេសាសនាកនដិញ្ញព្រាហ្មណ៍ហ៊ុនទៀននោះបឋមនោះគាត់មេសាសនាព្រាហ្មណ៍ហើយដល់គាត់មកមានអំណាចគ្រប់គ្រងលើទឹកដីយើងក៏ពង្រីកសាសនាព្រាហ្មណ៍ហ្នឹងហើយដល់ក្រោយមកក៏បញ្ញវន្តដូនតាយើងលោកសិក្សាពីសាសនាសកលហ្នឹងជាពិសេសលោកសិក្សាសាសនាព្រាហ្មណ៍និងពុទ្ធហ្នឹងឃើញថាសាសនាព្រាហ្មណ៍មានតែហេតុអត់ផលទេមានតែហេតុបើសាសនាពុទ្ធមានហេតុមានផលយ៉ាងសាសនាព្រាហ្មណ៍មានតែហេតុអត់ផលមិនឃើញតែខ្ញុំក្នុងសាសនាព្រាហ្មណ៍ព្រះនៅក្នុងសាសនាព្រាហ្មណ៍សត្វទេវតាទាំងអស់អត់ដែលឃើញទេអីសូន្យរាជប្រព្រំហ្នឹងម្ល៉េះហើយមនុស្សទាំងអស់ត្រូវទីពឹងព្រះសំព្រះឲ្យជួយជឿទៅព្រះនេះកសាងរាជណាគាត់ត្រាឲ្យជួបវាសនាមនុស្សនឹងមនុស្សត្រូវការអីសំទៅព្រះជួយសាសនាព្រាហ្មណ៍យ៉ាងចឹងបានចឹងមនុស្សក្នុងសាសនាព្រាហ្មណ៍នឹងចេះតែមានពិធីបួងសួងបន់ស្រន់ឲ្យទេវតាប្រទានអីឲ្យខ្លួនមិនចង់បានត្រូវការនឹង
ប៉ុន្តែវាមានតែហេតុគាត់ដែលមានផលហេតុតែម៉េចញោមញាតិចង់បានអីសុំអីទេវតាអីសូនរេប្រទានឲ្យនេះជាហេតុប៉ុន្តែឃើញអីសូនរេកាន់អីយកមកឲ្យផ្ដល់ផលឲ្យយើងចង់បានទៅអស់សុំប្រមាណដងកំណែបានសុំពីក្មេងទៅចាស់កំណែបានណាលោកថាមានតែហេតុអត់ផលដល់ចឹងពុទ្ធសាសនាលោកទទួលយកបានទេប្រតិស្ដីពុទ្ធសាសនាមានហេតុមានផលគឺកម្មផលអានឹងកម្មជាហេតុតែប្រយោជន៍វាបានពីកម្មការងារហ្នឹងមកជាផលហ្នឹងអានឹងជារឿងពិតដែលមើលឃើញទាំងអស់គ្នាហ្នឹងជីវិតរបស់យើងមនុស្សទាំងអស់នៅលើសកលលោកពិភពលោកនេះរស់បានដោយសារកម្មផលហ្នឹងឯងមិនមែនសម្រាប់តែអ្នកកាន់ពុទ្ធសាសនាតែឲ្យតែមនុស្សអ្នកកាន់សាសនាណាក៏រស់បានដោយសារតែហេតុផលកម្មផលធ្វើការងារហ្នឹងឯងខ្ញុំនិយាយទៅមើលមនុស្សទាំងអស់សំបីអ្នកកាន់សាសនាព្រាហ្មណ៍ថាព្រះអេសូព្រះនរាយនឹងប្រទានអីឲ្យដែលយើងចង់បានចេះតែថាតែបើឃើញធ្វើការដូចតែគ្នាឃើញធ្វើកម្មធ្វើផលដូចតែយើងទៅគ្រប់តែគ្នានេះជារឿងពេទ្យជាពាក្យអវតូនមានព្រៀងប្រដៅរបស់ព្រះសម្មាសម្ពុទ្ធជាបរមគ្រូនៃយើងហ្នឹងលោកទូមានចេះបានដូនតាយើងលោកផ្លាស់ដូរសាសនាលះបង់សាសនាព្រាហ្មណ៍និងចោលទៅមកកាន់ពុទ្ធសាសនាយើងបច្ចុប្បន្នហ្នឹងឡើងដូរឡើងពីនៅកម្ពុជាក្រោមហ្នឹងសាសនាព្រាហ្មណ៍ដូចជាមានតែទួចតែទេណាគេក្រាស់ជាងគេតែកម្ពុជាកណ្ដាលគឺខេត្តសៀមរាបហ្នឹងខ្លាំងជាងគេជាមើលប្រាសាទអង្គរវត្តអង្គរធំឯសាសនាព្រាហ្មណ៍ហ្នឹងណាបងធំជាងគេនៅសៀមរាបវិញជ្រៅជាងគេណាបងនេះសាសនាព្រាហ្មណ៍លះបង់បើខំលះបង់ប៉ុណ្ណឹងក៏នៅតែមិនទាន់លះបង់បានបើសាសនាខ្លះក៏មិនទាន់ទទួលយកពុទ្ធសាសនាបានទេនៅទំនឿជំនឿទំនប់ចាស់ពីមុនពីដូនពីតាមកនោះកើតឡើងខ្ញុំឃើញតែអញ្ចឹងឯងណាណាជាប់យ៉ាងអញ្ញមិត្តដល់ដោសាសនាកវេសាសនាព្រាហ្មណ៍ចោលលោកកាន់ពុទ្ធសាសនាដូចតែគ្នាដូចតែគ្នាកម្ពុជាកណ្ដាលក្ដីក្រំក្ដីលើក្ដីដូចតែគ្នាតែកាលណាមានពុទ្ធសាសនាមានព្រះវិហារមានឧបដ្ឋានសាលាមានកុដិព្រះសង្ឃគង់នៅមានបច្ចកុដិមានអីសោះបែបសពបែបយ៉ាងទាំងអស់អត់ខុសគ្នាទេវាខុសថាមួយវាធំទលំទលាយធំកាន់ទៅមួយក៏កណ្ដាលទៅមួយក៏ខ្សោយទៅតាមសមត្ថភាពរបស់ពុទ្ធបរិស័ទដែលជាក្រហមហ្នឹងដូចទូវត្តអារាមមួយទាំងមូលដែលជាសាសនដ្ឋានតំកល់ពុទ្ធសាសនាហ្នឹងកើតពីញោមញាតពុទ្ធបរិស័ទទាំងអស់អ្នកមានសទ្ធាជ្រះថ្លាជឿក្នុងពុទ្ធសាសនានោះក៏លះទ្រព្យសម្បត្តិរបស់ខ្លួនតាមសមត្ថភាពដែលខ្លួនមានហ្នឹងមករួមប្រជុំគ្នាដើម្បីកសាងជីវិតអារាមព្រោះវត្តអារាមនៅស្រុកខ្មែរកម្រមានកហបដីសេដ្ឋីណានឹងមកកសាងដាច់មុខដោយសម័យព្រះពុទ្ធទេសម័យព្រះពុទ្ធនឹងមានសេដ្ឋីកហបដីនេះមានត្រឹមគេកសាងដាច់មុខដល់ដូចជីវិតជាតពុទ្ធនឹងអនាតបេតិកសេដ្ឋីនេះកសាងថ្វាយដាច់មុខទៅចេញទ្រព្យគាត់ដូចជីវិតពុពេរាមហាបាសិកាវិសាខាចេញមុខកសាងនេះណាសម្រាប់វត្តដតីនានានៅក្នុងទឹកដីកម្ពុជាយើងមានតែពុទ្ធបរិស័ទដែលប្រំព្រៀងរួមរួមសាមគ្គីនេះតែច្រើនលះទ្រព្យសម្បត្តិតែខ្លួនមកប្រមូលផ្ដុំគ្នាដើម្បីនឹងកសាងជាវត្តអារាមនឹងឡើងវត្តអារាមនេះជាវត្តប្រសង់ណាញោមណាភូមិដែលប្រសង់នៅនេះយើងហៅវត្តភូមិដែលប្រសង់នៅនេះញោមតាអ្នកកសាងភូមិ
មកខសាភូមិជាទីលំនៅសម្រាប់ឲ្យប្រសងលោកគង់នៅប្រសងលោកមានអីខ្ញុំឃើញស្រាប់ហើយប្រសងនឹងពុទ្ធសាសនាគ្មានសិទ្ធិនឹងទៅធ្វើស្រែធ្វើចង្ការចិញ្ចឹមគោចិញ្ចឹមក្របីធ្វើកសិកម្មចំនួនជាងប្រែមិនមានទេភារកិច្ចរបស់បណ្ឌិតបើខាងសាសនាមហាយានវាផ្លែធូរចឹងយើងគេអាចធ្វើចំនួនជួញប្រែរោងចក្រនឹងអីក្រុមហ៊ុនអីគេធ្វើអីលក់ដូរបានទុនធូរចឹងយើងតែសម្រាប់យើងនិកាយពុទ្ធសាសនាទេរវេទហ្នឹងគឺអត់ទេអត់មានអីទេប្រសងកិច្ចការងារសំខាន់របស់ប្រសងមានតែសិក្សារៀនសូត្រនៅកន្ធធរៈនិងវិបស្សនាធរៈសម្រាប់ផ្ទាល់ខ្លួនលោកអុយបើម្យ៉ាងទៀតលោករៀនគឺបរិយត្តិធម៌ទ្រឹស្ដីនៅក្នុងគម្ពីរព្រះត្រៃបិដកទុកដូចជាកន្ធធរៈដែរហើយនឹងការបដិបត្តិមានប៉ុណ្ណឹងដល់លោកបានសិក្សារៀនសូត្រលោកបដិបត្តិអប់រំកាយវាចាចិត្តរបស់ពលលោកហើយលោកលះឱកាសពេលវេលាដើម្បីនឹងប្រាប់ដល់ញោមញាតិពុទ្ធបរិស័ទអំពីពុទ្ធសាសនាហ្នឹងពញោមញាតិនឹងដឹងស្គាល់ពុទ្ធសាសនាតាមរយៈប្រសងហ្នឹងឯងមានទូនាទីភារកិច្ចវាផ្សេងវាកកគ្នាអញ្ចឹងបានព្រះសម្មាសម្ពុទ្ធលោកសម្ដែងជាពុទ្ធិកាមកកន្លែងបញ្ជាក់ប្រាប់ធម្មនិកខុទាំងឡាយបបិជិននិងក្រហាស់ទាំងពីរនេះត្រូវតែអាស្រ័យរួមគ្នាអញ្ចឹងបើយើងនិយាយតាមលេខថាសាមគ្គីដល់ញោមណាបើនិយាយភាសាខ្មែរថាព្រមព្រៀងអាស្រ័យគ្នាទៅវិញទៅមកទើបញ៉ាំងព្រះសុធម្មដែលជាធัวខ្សែនចាក់យោគៈនឹងឲ្យប្រព្រឹត្តទៅបានបានលោកប្រាប់ថាពូបបិជិនអ្នកបួសនេះបានទទួលចៃវរមិនដបាតសេនាសនៈនឹងគិលានបច្ច័យនឹងចៃវរគឺស្បង់ចៃវរគ្រឿងដណ្ដប់មិនដបាតគឺមហូបអាហារទីសេនាណានេះហួនមួយទាំងមូលសេនាសនៈហើយនឹងឆ្នាំជាបារោបច្ច័យ4នឹងបាដែលជាគ្រឿងការពារនៅសេចក្តីអន្តរាយដល់ភេទអ្នកបួសនឹងអំពីញោមញាតជាបរិស័ទដែលទំនុកបំរុងជ្រះថ្លានឹងនេះអ្នកផ្ដល់ឲ្យទាំងអស់ជាពបច្ច័យ4នឹងតតអត់ហើយអត់រស់បានទេណាញោមណាព្រះសង្ឃបើញោមមិនចិនទេទាំងព្រះអង្គគ្រប់អង្គទាំងអាត្មាហ្នឹងក៏ដូចតែគ្នាបើញោមឈប់ជ្រះថ្លាឈប់ជួយក្នុងព្រះអត់នៅទេទៅហើយដាច់ពូយ៉ាងបងអត់នៅបានទេអ្នកណារស់នៅដោយសារអត់បាយអត់ទឹកបានបាយទឹករបស់ព្រះសង្ឃបានពីញោមទាំងអស់បើនិយាយខ្លីទៅណោះឆ្នាំបាយព្រះសង្ឃនៅផ្ទះញោមណាទេគ្មាននៅក្នុងវត្តទេឬបពូលអាយវាអាយវាច្បាស់ទៅទៀតជីវិតរបស់ព្រះសង្ឃតោងពេះតំបូលផ្ទះញោមនៅជាប់ពេះតំបូលផ្ទះញោមជីវិតលោកសង្ឃនេះបួននៅគ្រប់តំបូលផ្ទះញោមព្រះណាក៏មានលោកនៅនឹងដែរពីព្រោះញោមតែអ្នកចិញ្ចឹមបីបាច់ថែរក្សាការពារណាញោមចិញ្ចឹមព្រះសង្ឃដូចជាជួយថែរក្សាពុទ្ធសាសនាឲ្យគង់វង្សនឹងអញ្ចឹងតែអស់ព្រះសង្ឃហើយសាសនាក៏អស់វាមានពីរចំណែកជាសារពុទ្ធបរិស័ទក្នុងពុទ្ធសាសនាតែមានតែម្ដងទេនឹងម្នាក់លះប្រមាណដងតែតរំក្នុងកើតបាត់ប៉ុណ្ណឹងជាសក្ខីភាពដែលជាស្ដែងជាពិតប្រាកដហ្នឹងគឺការពិការប្រំព្រៀងរួបរួមគ្នាទៅបានពុទ្ធសាសនានៅទីនេះទាំងកើតមានឡើងយកមកមានតែមកខាងអត់មកខាងអត់បានទេណានឹងបានបច្ច័យ4ពុទ្ធវត្ថុដែលជាគ្រឿង
កំចាត់បន់នៅសេចក្តីវិនិច្ឆ័យភេទអ្នកបួសនឹងដោយសារបច្ច័យ4ពីខ្ញុំជួយត្រត្របីខ្ញុំឈប់ឲ្យអត់មានណានៅបានទេត្រូវតែសាក់អស់ហើយទៅជាភេទដែលតែគ្នានឹងជាហើយបានលោកប្រាប់ថាសម្រាប់ប្រហោះអ្នកស្បែករោគប្រយោជន៍ក្នុងផ្ទះបានអាស្រ័យនឹងសន្តិសាវៈនៃព្រះសគតឲ្យជាអ្នកជឿសេចក្តីប្រតិបត្តិនិងពាក្យព្រះអរហន្តទាំងឡាយដោយប្រាជ្ញាដ៏ប្រសើរជាអ្នកពិនិត្យបានប្រព្រឹត្តក្នុងសាសនានេះជាអ្នកអាចបានទៅឋិតនៅក្នុងសុគតិរមែងបានទៅក្នុងសម្រាប់ក្នុងទេវលោកអស់ជីវិតទៅកាន់ទេវលោកបានព្រោះបានអាស្រ័យនឹងប្រសងជាសាវកនៃព្រះសគតឲ្យខ្ញុំមកវាតិតតោមវិញយ៉ាងតាមបានទេខ្ញុំណាបែកគ្នាអត់បានទេព្រោះសម្រាប់បងនិយាយវត្តអារាមមួយមួយគ្រប់តវត្តទាំងអស់ឲ្យតវត្តពុទ្ធសាសនាវត្តពុទ្ធសាសនាអាតៃមានប្រសងព្រះគ្រូចៅអធិការលោកអាចារ្យគណៈកម្មការលោកអាចារ្យនិងគណៈកម្មការក្នុងវត្តនោះមានមុំ3យ៉ាងណាយោណាព្រះសង្ឃមានព្រះគ្រូចៅអធិការឬមានលោកអាចារ្យគណៈកម្មការទាំង3ដូចក្បាលចង្ក្រានចឹងបានដាក់ឆ្នាំងដាំទៅវាទប់ជាប់ព្រោះតែអ្នកទាំង3នឹងប្រំព្រៀងគ្នាបានវត្តអារាមនឹងចម្រើនលូតលាស់បានសម្រាប់បរិស័ទដតីខាងក្រៅក្រឹមតែជួយគ្រប់គ្រងទេចាំស្ដាប់មើលអ្នកទាំង3នៅក្នុងវត្តហ្នឹងត្រូវការធ្វើអីខ្វះខាតអីអ្នកទាំង3ហ្នឹងបកបកាហ្នឹងឲ្យបងហ្នឹងលើវិញតិចលើហ្នឹងអ្នកទាំង3ដែលទទួលកិច្ចការនៅក្នុងវត្តសាសវត្តហ្នឹងផ្ដល់តំណែងដល់រញោះឡើយវត្តត្រូវការខ្វះនេះធ្វើនេះធ្វើអីដល់ដឹងហើយញោមញាតក៏ជ្រះថ្លាមកបកប្រកាសប្រាប់គ្នាជាងការបង្កើតជាកម្មវិធីបន់អីផ្កាប្រាក់អីមួយទៅបន់ការប្រាក់ក៏ជាការប្រំព្រៀងរួមរួមសាមគ្គីគ្នាដែរគឺយ៉ាងស្អីកើតមានការប្រំព្រៀងគ្នាទាំងអស់តើខ្វះការប្រំព្រៀងហើយអត់ទៅរួចទេនឹងបានពុទ្ធសាសនាជាសាសនាដែលធ្វើឲ្យមនុស្សនឹងព្រមព្រៀងមូលមតិគ្នាអញ្ចឹងនាយកណាបានប្រពន្ធលោកសំដែងថាសុខាសង្កសសម្មគិសម្មគិណតបោសុខោការព្រមព្រៀងគ្នារបស់សង្ឃរបស់វងរបស់ពួកក្រុមនាំមកនៅសេចក្តីសុខប្រពន្ធលោកសំដែងប្រាប់ទេសាព្រមព្រៀងគ្នាព្រមព្រៀងរវាងព្រះសង្ឃនិងព្រះសង្ឃញោមញាក្រហមនឹងក្រហមជាមួយគ្នាហើយក្រហមនឹងប្រសងនឹងត្រូវប្រំព្រៀងគ្នាទៀតគ្រប់ជ្រុងទាំងអស់បានបានសោះជាសកលភាពជាស្ដាយញោមញាមកលើនៅលើទឹកដីអូស្ត្រាលីនឹងមានប្រមាណជនជាតិអូស្ត្រាលីគេមានអ្នកកាន់ពុទ្ធសាសនាណាគេកាន់សាសនាដទៃទេតែពុទ្ធសាសនាមានតែខ្មែរទាំងអស់ហ្នឹងឯងពេលមកនៅនឹងមានខ្មែរក្រោមខ្មែរកណ្ដាលខ្មែរលើអីមកនៅគ្រប់ប្រជុំប្រំព្រៀងគ្នាសឡាញ់រាប់អានគេទៅក៏ក៏សាងជាពុទ្ធសាសនានឹងបានឡើងកើតឡើងសម្រាប់ជាសក្ការៈបូជាដល់យើងទាំងអស់គ្នាហ្នឹងអ្នកអាត្មាសំបញ្ជាក់ចឹងណាញោមវត្តអារាមមួយនៅលើអ្នក3ហ្នឹងព្រះគ្រូចៅអតិកាខាងប្រសងទាំងអស់ចាទាំងអស់គណៈកម្មការអ្នក3ហ្នឹងតែអ្នក3នេះបែរខ្នងដាក់គ្នាឲ្យវត្តហ្នឹងទៅហើយបងទីណាក៏ដូចទីណាដែរតើបីនៅកម្ពុជាកណ្ដាលហ្នឹងក៏ដូចតែគ្នាវត្តខ្លះអ្នកបីហ្នឹងមិនព្រមពីនេះទេបែរខ្នងដាក់គ្នាមូជើងខោរត់ដៃអោដាក់គ្នាអញ្ចឹងដួលឡើងក៏អត់ទៅនឹងបានសំធ្វើម៉េច
ឲ្យមានការប្រំព្រៀងគ្នាឲ្យទៅតាមពាក្យទូលមានព្រិនបដៅរបស់ប្រពន្ធការប្រំព្រៀងរួមសាមគ្គីនេះណាខ្ញុំណានឹងជាអបាទប្រពន្ធឥឡូវលើកយកប្រពៃណីរបស់ប្រពន្ធព្រះសម្មាសម្ពុទ្ធរាប់លានអង្គក្រៃដែលត្រាស់ដឹងនៅលើទឹកដីមនុស្សយើងនេះចម្ពោះទៅនៅលើឋានមនុស្សយើងនេះគ្រប់អង្គប្រពៃណីរបស់ប្រពន្ធដូចគ្នាទាំងអស់កាលណាមានភិក្ខុពីទឹកទាំង4មុនចូលវស្សាក្តីឬចេញវស្សាក្តីពូភិក្ខុពីទឹកទាំង4តែងតែធ្វើដំណើរទៅកាន់សំណាក់ដែលព្រះសម្មាសម្ពុទ្ធលោកគង់ប្រថាប់នៅកន្លែងណាក៏ឈ្មោះមុខទៅកាន់ទីនោះឯងដើម្បីបានទៅថ្វាយបង្គំនមស្ការស្ដាប់អវតូមានព្រិមបដោដោយធ្វើវិន័យពីព្រះសម្មាសម្ពុទ្ធពូភិក្ខុនឹងចូលទៅដល់ហើយធ្វើសេចក្តីរស់រាយពោលពាក្យដែលគួរនឹកគួរលើកចំពោះព្រះសម្មាសម្ពុទ្ធនឹងរួចហើយអង្គុយស្ងៀមគាត់ដល់ញោមអង្គុយស្ដាប់ព្រះទេសនាអញ្ចឹងប្រពន្ធលោកចាប់ផ្ដើមសួរហើយសំណួរប្រពន្ធលោកសួរតើ4យ៉ាងដែរទី1សូត្រមនិយតិខុទាំងឡាយអ្នកទាំងឡាយរមោមអត្តរមបានទេហើយសូត្រមបានទេអាទី2សូត្រមនិយតិខុទាំងឡាយអ្នកទាំងឡាយរមោមប្រព្រឹត្តទៅបានទេហើយទៅសំណួរទី3តមនិយតិខុទាំងឡាយអ្នកទាំងឡាយមានការរួបរួមប្រំព្រៀងគ្នាល្អទេក្នុងក្រុមបងនេះឯងនេះមានការទើសតែងខ្វែងគំនិតគំនិតសម្លក់សម្លឹងនេះដល់គ្នាទាំងគ្នាទេសូត្រយ៉ាងទី3ទី4សួរតមនិយតិខុទាំងឡាយកន្លែងដែលអ្នកទាំងឡាយស្នាក់អាស្រ័យនៅនោះមានអាហារបិណ្ឌបាតអីល្មមនឹងយ៉ាងអត្តភាពឲ្យប្រព្រឹត្តទៅបានអានឹងធ្ងន់ជាងគេត្រូវតែសួរមួយដែរមេសំណួរពុទ្ធគ្រប់អង្គដែលត្រាស់ដឹងនៅលើផែនដីនេះខ្ញុំណាប្រពៃនេះពុទ្ធទី1ដែលព្រះអង្គសួរតអ្នកទាំងឡាយល្មមអត់ត្រឹមបានទេសួរត្រឹមបានសួរថាសម្រាប់ខណ្ឌ5របស់អ្នកនឹងពុទ្ធដែលលំបាកដោយជំងឺរោគាអីសពយ៉ាងនេះលោកអស់នេះមកសុត្រាំបានទេហើយពូភិក្ខុថាបបិទ្ធព្រះដំណិភាយើងខ្ញុំព្រះអង្គលមមនឹងសុត្រាំបានទុកដែលកើតពីខណ្ឌ5ទី2ថាខ្ញុំព្រះអង្គលមមនឹងប្រព្រឹត្តទៅបានទេធ្វើវិន័យដែលព្រះអង្គសម្ដែងហើយមមតបដិបត្តិទៅបានទី3ថាការប្រំព្រៀងគ្នារបស់ពួកក្រុមយើងគឺមាននៅមមុនល្អជានិច្ចគ្មានប្រេះគ្មានស្រាំគ្មានឆាអីទេប្រំព្រៀងណាថាបើមានភិក្ខុណាមួយក្នុងវងរបស់ខ្ញុំព្រះអង្គមានអាពាធរោគាអីភិក្ខុដែលជាដតីទីគឺប្រប្រងប្រព្រឹត្តនឹងមិនជួយព្យាបាលរសាជំងឺនឹងមិនពង្រីកកន្តើយទេនឹងនិយាយពីជំងឺហើយម្យ៉ាងទៀតពួកយើងខ្ញុំទៅអស់ព្រឹកឡើងចេញពីអាវ៉ាដែលនៅទៅកាន់ភូមិទៅរកស្វែងរកអាហារបិណ្ឌបាតភិក្ខុណាមួយត្រឡប់មកដល់មុនគេក៏មកក្រាបទីសេនាសនៈសម្រាប់ឆាន់នឹងតំកល់ទឹកឆាន់ទឹកអីនោះកន្លែងហ្នឹងរងចាំភិក្ខុដែលមកក្រោយគេដែលមកជុំជុំក៏ប្រំព្រៀងក៏ធ្វើភត្តានឹងឆាន់ប្រំព្រៀងគ្នាទាំងអស់ជាមួយគ្នាហ្នឹងឆាន់រួចហើយកំមិតដោះយកតែខ្លួនទេជួយខ្នះខ្នែងទៀតអង្គណាត្រូវយកភេជនៈទៅលៀងឲ្យអង្គណាត្រូវបុកត្រូវសម្បាគឺប្រព្រំព្រៀងគឺវាស្វែងប្រវត្តិអត់មានមើលបណ្ដឹងនេះទេប្រតិការប្រំព្រៀងគ្នាហ្នឹងចំណុចតាសំខាន់បំផុតគេទេព្រះអង្គលោកភ័យណាស់ការបែកបាក់គ្នាហ្នឹងអតិ4ថាទីលំនៅកន្លែងដែលខ្ញុំព្រះអង្គគង់នៅនឹងមានអាហារបិណ្ឌបាតល្មមទៅនឹងយ៉ាងអត្តភាពឲ្យប្រព្រឹត្តទៅបាននេះសំណួរដែលព្រះអង្គសួរពីខោមកពីទិសទាំង4ពីគាត់មុនឆ្លើយទៅតាមសំណួរទាំង4ហ្នឹងទូលទៅព្រះសម្មាសម្ពុទ្ធវិញយកមើលសំណួរទាំង4ដែលប្រពុតលោកសួរសត្វតែសារៈសំខាន់បំផុតសម្រាប់ជីវិតរបស់អ្នកបួសយ៉ាង
គេតែសេចក្តីទុកអាជំងឺរោគគេលំបាកផ្លូវកាយផ្លូវចិត្តអីលំមុំតែត្រឹមបានធ្វើវិន័យព្រះអង្គសម្ដែងឲ្យក៏មុំតែបដិបត្តិទៅបានការព្រមព្រៀងគ្នាក៏ល្អណាស់ក្នុងក្រុមនឹងអាហារបិណ្ឌបាតអីក៏មានលំមុំនឹងប្រព្រឹត្តទៅបានយ៉ាងជីវិតឲ្យប្រព្រឹត្តទៅបាននឹងជាពុទ្ធសាសនាដែលព្រះសម្មាសម្ពុទ្ធលោកត្រង់សម្ដែងប្រពៃទៀតប៉ុន្តែសម្រាប់យើងអ្នកកាន់ពុទ្ធសាសនាសប្ដងនេះអត់បានសិក្សារៀនសូត្រទ្រឹស្ដីអីប្រពុទ្ធតតសោះអត់បានរៀនសូត្រទេប្រកណ្ណជាទំនៀមទម្លាប់ប្រពៃនេះតតគ្នាមកទេគេថាកាន់តាមម៉ែតាមឪដូនតាយាយតាតែងធ្វើប៉ុនទៅវត្តទៅអីហ្នឹងចុះតាមប្រពៃនេះដូនតាមានអីច្រើនញោមអីអមមានតែប្រគេនចង្ហាន់លោកធ្វើទៀនម្ល៉េះអីនិមន្តប្រសងមកសូត្របរិទ្ធសូត្រមន្តអើកណ្ដាសោតមន្តគេចេះសោតសោតតែមិនដឹងថាគេសោតបរិទ្ធនឹងមានអត្តន័យមានក្រឹមសារយ៉ាងណានោះក៏មិនដឹងទៅទៀតចេះតែធ្វើទៅតែធ្វើតែអត់បានរៀនសោតសោះហ្នឹងវិញចឹងមរិទ្ធក៏មានពិធីកម្មបន្តិចបន្តួចទៅទៀតនឹងបន់បច្ច័យ4បច្ច័យស្រីក៏ធ្វើក៏វាអត់ដឹងអត្តន័យសារៈសំខាន់នៃកម្មវិធីដែលខ្លួនធ្វើហ្នឹងទេចេះតែធ្វើទៅវាអត់បានសិក្សារៀនសោតពាក្យទូលមានពេញបដៅពុទ្ធតសោះតើណាជាផលមួយមិនល្អសម្រាប់យើងអ្នកកាន់ពុទ្ធសាសនាហ្នឹងពុទ្ធសាសនាហ្នឹងតេតងទៅនឹងជីវិតមនុស្សសង្គមមនុស្សទេញោមញាតអត់មានតេតងនឹងស្អីទេនេះណាតែយើងអត់ដឹងទេអត់ដឹងថាពុទ្ធលោកទូលមានម៉េចអីម៉េចព្រោះធ្វើទៅតាមដូនតាយាយតាចាស់ទុំធ្វើទៅអត់ដល់យូរយូរទៅញោមញាតពុទ្ធបរិស័ទហ្នឹងយល់ថាពុទ្ធសាសនាមានប្រយោជន៍នឹងខ្មោចឯសាឃើញមានមនុស្សស្លាប់គេទៅមិនប្រសងមកសោទើហ្នឹងយល់ខ្លួនឯងទេចិត្តតែគិតឃើញរៀងខ្លួនថាប្រសងសោទើឲ្យខ្មោចស្ដាប់អត់ទេណាញោមណាពុទ្ធសាសនាមិនតេតងឲ្យនឹងខ្មោចទេតើសោះណានេះប្រាប់ឲ្យច្បាស់ហើយញោមញាតឯត្រាប់ជឿថាប្រសងសោទើឲ្យខ្មោចស្ដាប់ក៏ឈប់ទៅខ្មោចមុននឹងអស់ជីវិតទៅអតិជាដែលត្រាប់ស្ដាប់ឬលែងឮឲ្យភ្នែកក៏មើលលែងឃើញមុននឹងស្ដាប់បោះជាមកក៏ជប់ទទួលក្លិនអីបានដាតក៏ជប់ទទួលរសជាតិអីបានកាយណាទៅប៉ះកំនឹងវងប់អស់មុនជីវិតបានជីវិតនឹងចេញក្រោយទេវាដល់ស្លាប់ដែរឬតែប្រសងទៅតែសូត្រអចរង្គវតយ៉ាងកាយយោនឹងកាយនឹងតែវិញ្ញាណចេញផុតទៅហើយដូចជាកត់អស់មកដុំដុំឈើមកដុំនៅលើដីមានណាទៅធ្វើអីដឹងឯខ្មោចដល់ស្ដាប់ធ្វើបានហើយយើងយល់ថាប្រសងសូត្រធ្វើខ្មោចស្ដាប់យល់ថាខ្លួនឯងនេះវាមិនត្រូវទៅតាមសាសនាទេដូចថ្ងៃនេះបន្តិកណានុពទានរបស់ញោមញាតទេញោមញាតស្មានតលោកឪពុកអ្នកម្ដាយក៏ដឹងណាអត់ដឹងទេណាអានេះអាត្មាជម្រាបប្រាប់អត់ដឹងទេដល់អាត្មាថាអញ្ចឹងហ្នឹងឯងខំនឹកម៉ែនឹកឪដឹងគុណក៏ខំធ្វើបុណ្យឧទ្ទិសជូនទៅគាត់ដល់ធម្មកថាទេសនាថាម៉ែឪអត់ដឹងវាផ្ទុយនឹងចិត្តរបស់ខ្លួនហើយណានឹងអញ្ចឹងមែនទេញោមណាព្រោះអំពើកម្មដែលញោមធ្វើនឹងក្រឹមតែញោមបំពេញភារកិច្ចជាកូនដែលមានធ្វើកតញ្ញូទេសម្បានទេដឹងគុណលោកទេជាការងាររបស់យើងអ្នករស់ទេលោកឪពុកអ្នកម្ដាយដែលលះលោកក៏បានមកទៀមទាយកស្អីពីយើងទេយើងមិននឹកកត់សោះមិនធ្វើតិកណានុពទានឯសោះមិនធ្វើបុណ្យឲ្យជូនឬកត់សោះក៏កុំដែរក្តោបការឲ្យយើងទេព្រោះក៏ទៅកាកន្លែងមួយបាត់ហើយទៅសោយផលជាសក់ជាទុកឲ្យតាមផលកម្មក៏ដែរកើតនៅរស់ហ្នឹងចាប់ធ្វើបានប្រមាណប៉ុណ្ណឹងអានឹងជាអំពើរបស់យើងទេជាកូនកតញ្ញូដឹងគុណមាតាបិតាទេនឹងសំបញ្ជាក់ចាំជាកម្មវិធីរបស់យើងនេះរស់
ឲ្យយើងជាបុគ្គលដែលដឹងគុណហ្នឹងហើយបើនិយាយពីការដឹងគុណក្នុងពុទ្ធសាសនាមិនមែនដឹងគុណតែម៉ែឪដូនតាយើងគ្រូបាយអ្នកណាក៏មានគុណដល់គ្នាគ្នាដែរដូចញោមញាតមកនៅនឹងមានបងប្អូនសាច់ញាតឯណាអញសាច់ញាតមិនបើឆ្ងាយលែងស្គាល់គ្នាតែបើមកនៅជាតិជាមួយគ្នាស្មានតែញោមក្នុងក្រុមញោមនេះគ្មានគុណនឹងគ្នាទេមានណាញោមណាបើក៏គុណវាតិចវាច្រើនប៉ុណ្ណឹងឯងតែយើងធ្លាប់បានផ្ដល់ឲ្យដល់គ្នាជួយដល់គ្នាឲ្យជាវត្ថុគ្រឿងសម្ភារៈក្តីឬជាអវាទូមានប្រាប់អានហ្នឹងឯគុណហ្នឹងអានហ្នឹងឯគុណរបស់គ្នាហ្នឹងគ្នាពេលការដឹងគុណនេះក្នុងពុទ្ធសាសនាប្រពន្ធលោកបណ្ឌិតមនុស្សដឹងគុណដល់គ្នាហ្នឹងគ្នាទៅវិញទៅមកហើយសត្វថ្ងៃមនុស្សក្នុងពិភពលោកឲ្យជាតិណាក៏ដោយមិនចាំធ្វើឲ្យច្រើនដែរយងញាតបន្តិចទួយគេអរគុណគ្នាដែរសំបីតែញោមញាតទៅណាមកណាអញ្ចឹងវាអត់ស្គាល់ទិសដៅដែលខ្លួនត្រូវទៅត្រូវសួរអ្នកណាមួយក្នុងភូមិស្រុកទៅណាផ្ទះបងនៅណាណាប្អូននៅណាណាគឺជាអ្នកភូមិជាអត់ប្រាប់តែទៅណាតែគេប្រាប់ចាំថាខ្ញុំសូមអរគុណក្នុងបងអញ្ចឹងគេគិតគុណគេដែរគេប្រាប់ទិសយើងហ្នឹងគេប៉ុណ្ណឹងក៏អរគុណគេដែរគេឲ្យតែទឹកយើងមកកែក៏អរគុណគេដែរស្អីអរគុណគេថាគុណវាផ្ដល់គ្នាទៅវិញទៅមកនេះនឹងសូមឲ្យញោមញាតជ្រាបដែលញោមមានមករស់នៅលើទឹកដីអូស្ត្រាលីនេះញោមគិតថាអូស្ត្រាលីនេះអត់មានគុណអីនឹងញោមទេតែបពុទ្ធសាសនាថានឹងគុណណាញោមណាមិនទឹកដីដូនតាយើងទេទឹកដីដូនតាប្រកេតទេយើងជាអ្នកអន្តោប្រវេយើងមករកទីតាំងនៅថ្មីញោមមានមើលរដ្ឋាភិបាលគេក្តីប្រជាប្រដ្ឋក្តីគេអនុញ្ញាតឲ្យយើងនៅមកនៅរស់នៅដោយស្រួលតែគេលូលែបែកថែទាំបែកបាច់ថែរសាទំនុកបំរុងការពារយើងដូចតែជាប្រតិដែរខ្ញុំមករស់នៅដឹងស្រាប់អាត្មាមិនដែលរស់នៅមិនស្រាប់ដឹងនិយមដឹងច្បាស់ចឹងអាត្មានេះមានសិនមានសារីពីធ្វើឲ្យបានជាពិសេសទឹកដីគេកាន់សាសនាដទៃទេជាពិសេសគឺគ្រីស្ទានហ្នឹងច្រើនព្រោះញោមញាតពុទ្ធបរិស័ទអ្នកកាន់ពូជអ្នកកាន់ពុទ្ធសាសនាមកមានមកតែខ្លួនទេពុទ្ធសាសនានៅលើទឹកដីអូស្ត្រាលីនេះមកតាមញោមញោមតែអ្នករែកអ្នកស្ពេចទូលមកប្រទីតាំងបណ្ដោះក៏លុះនេះខ្ញុំគិតមកបាទគេមិនទាំងថាឲ្យយើងផងគេកាន់សាសនាគ្រីស្ទតែយើងមានសិទ្ធិសេរីភាពយើងបណ្ដោះសាសនាឲ្យបណ្ដោះទៅសិទ្ធិសេរីភាពឲ្យយើងគេមានមនុស្សធម៌មកយើងលើយើងគាត់ត្រង់នឹងជាគុណឧបការៈរបស់ពន្ធាហើយញោមណានឹងគុណតែអត់បានដឹងតែគិតថាគុណមានតែម៉ែអើអញដូនតាបងប្អូនអញមែនទេណាគុណឧបការៈមកគេមិនគេមកគេឲ្យយើងរស់នៅដោយរីករាយពេលបើយើងនៅយូរទៅបានសិក្សារៀនសូត្រចេះដឹងទៅមានសិទ្ធិអាចទៅបម្រើកិច្ចការងារជាមន្ត្រីរដ្ឋការនៅក្នុងរដ្ឋការរបស់ប្រទេសគេទៀតអាត្មាឃើញថាមានខ្មែរយើងច្រើនចូលទៅធ្វើការនៅក្នុងបម្រើកិច្ចការងារនៅក្នុងរដ្ឋក្នុងក្រុងក្នុងអីគេជាមន្ត្រីជាក៏ជាមានតំណែងរៀងអីបាទញោមញាតិមកយើងពូជដតីសោះបើគេប្រកាន់ណាមិនគេមិនរាប់អានយ៉ាងទេតាមណាញោមញោមមានសិទ្ធិរីនឹងជាគុណឧបការៈរបស់ជាតិគេរបស់ប្រទេសគេហើយគឺឲ្យតែមនុស្សជាតិដូចគ្នាថែមទំនំសាសនាមកទៀតគេមិនទៅខ្វល់អីយើងផងគេមិនចិនទើរឿងសាសនាដតីតែយើងគោរពសាសនាអីក៏គោរពទៅអ្នកកាន់គេកាន់សាសនាអីក៏កាន់ទៅបើនិយាយពីរឿងសាសនាទៀតក៏ត្រូវអរគុណនឹងញោមញាតពុទ្ធបរិស័ទខ្មែរទាំងអស់នឹងប្រសੰទាំងអស់ដែលបាននាំយកពុទ្ធសាសនាមកប្រកាសស្ថានបណ្ដោះពូជនៅលើទឹកដី
អូស្ត្រាលីនេះប្រទេសអូស្ត្រាលីគ្មានទេពុទ្ធសាសនាហ្នឹងពុទ្ធសាសនាមានហ្នឹងដោយសារខ្មែរហ្នឹងឬដោយសារថៃអីមកអ្នកកាន់ពុទ្ធសាសនាទេតែជាតិណាគោរពសាសនាមកតែមកពេញខ្ចប់ទូលយកសាសនាហ្នឹងមកបណ្ដោះហ្នឹងត្រង់ឲ្យញោមថាសុំឲ្យពុទ្ធសាសនាហ្នឹងរីកចម្រើនតែសោតសុំឲ្យពុទ្ធសាសនាផ្សាយទូទាំងសកលលោកសុំឲ្យលោកទាំងមូលនោះបានសន្តិភាពព្រះសក្តិមនីត្រង់ត្រាស់សម្ដែងថាណថេសន្តិបរង្គសុខំសពដតិក្រៅពីសេចក្តីស្មោះមិនមែនទេនឹងជាពុទ្ធសាសនាពុទ្ធសាសនាជាសាសនាដែលធ្វើឲ្យមនុស្សស្ងប់ស្ងាត់សន្តិភាពមនុស្សសន្តិភាពតបានតែមនុស្សសិក្សាធម៌វិន័យដែលព្រះសម្មាសម្ពុទ្ធត្រង់សម្ដែងទុកឲ្យនឹងមានសិលសមាធិបញ្ញាហ្នឹងអញ្ចឹងតែអ្នកដែលសិក្សាបប្រតិបត្តិក្នុងសិលសមាធិបញ្ញាបានធ្វើកាយវាចាចិត្តរបស់ខ្លួនឲ្យស្ងប់ស្ងប់ហ្នឹងគឺសន្តិភាពហើយតបានឯងយំណាព្រោះមានសាសនាដតីសាសនាដតីទីតែងបានស្រន់ពួងសូមសុំឲ្យព្រះមកសាងសន្តិភាពឲ្យសង្គមមនុស្សឲ្យពិភពលោកមែនតើអាត្មាតែងឃើញគេទៅបន់នៅអង្គវត្តឯសាសនាដតីដែលចិនជាតិជប៉ុននិយាយឲ្យទៅសុំឲ្យព្រះនោះមកសាងសន្តិភាពឲ្យពិភពលោកហ្នឹងអញ្ចឹងប៉ុន្តែសម្រាប់ពុទ្ធសាសនាมันអាចទៅរួចទេมันមានព្រះទេវតាណាមកសាងសន្តិភាពឲ្យបានទេនឹងសម្រាប់ពុទ្ធសាសនាពុទ្ធពុទ្ធលោកសំដែងថាចាតើបើចង់ឲ្យសង្គមសន្តិភាពតើតើមនុស្សនោះសន្តិភាពមុនវិញមនុស្សសន្តិភាពតើបានតើមនុស្សនោះមានសិលធម៌ញោមមើលនេះហេតុតែសិលធម៌នឹងធ្វើឲ្យមនុស្សសិលធ្វើឲ្យមនុស្សឈប់ធ្វើអំពើអាក្រក់ធ្វើនឹងឲ្យមនុស្សនឹងសិក្សារៀនសូត្រដើម្បីសន្សំធ្វើសេចក្តីល្អដែរអានឹងគេហៅថាសិលធម៌ពុទ្ធសាសនាតើមនុស្សមានសិលធម៌បានមនុស្សសន្តិភាពតើមនុស្សសន្តិភាពសង្គមសន្តិភាពអីចុះមាននឹងសំយងយាជាតិនេះជាពុទ្ធសាសនាពាក្យទូមានពេញបដារបស់ព្រះពុទ្ធបើអញ្ចឹងសម្រាប់សរុបសេចក្តីខ្លាញ់មកថាពុទ្ធសាសនាជាសាសនាដែលធ្វើឲ្យមនុស្សសន្តិភាពសុខសន្តិភាពព្រមមនុស្សនៅលើសកលលោកអ្នកណាក៏ចាំបានសេចក្តីសុខតែគ្មានជាតិណាមួយចាំបានទុក្ខទេប៉ុន្តែសេចក្តីស្ងប់សុខសន្តិភាពតែពីមនុស្សទេតែមនុស្សមិនធ្វើឲ្យខ្លួនឯងសន្តិភាពសង្គមអត់សន្តិភាពនេះជាពុទ្ធសាសនាបានតែយើងមានសំណាងណាខ្ញុំណាច្រើនក្រុមលោកពុទ្ធសាសនាហើយជាពិសេសនាំយកពុទ្ធសាសនាមកបង្កើតបណ្ដោះពូជលើទឹកដីនៅប្រទេសអូស្ត្រាលីបើដល់នេះវាថាសំណាងអីនេះនៅទីក្រុងមែលប៊នហ្នឹងដូចជារដ្ឋាភិបាលនៅហ្នឹងគេឲ្យយើងធ្វើបណ្ឌិតសាបូជាហ្នឹងណាឬអ្នកហ្នឹងនិយាយប្រាប់ធ្វើមិនដាច់គ្រប់ជាតិអត់តាមពុទ្ធសាសនាឯងពេញទីក្រុងឯងហ្នឹងញ៉ាំញ៉ាំបើញ៉ាំមើលមកគេទទួលស្គាល់យកពុទ្ធសាសនាហ្នឹងញ៉ាំណែតើល្អបបណ្ណាទៅសម្រាប់យើងអ្នកនៅនឹងនេះបណ្ណប្រយ័ត្នញោមណានាំមកឲ្យតែគេរៀនសូត្រយើងអត់បានរៀនស្រាប់តែមកគេអានឹងក៏គន់តំណាទីរញ៉ាំរៀនខ្លួនយើងបងតាមណែញោមណារៀនពុទ្ធិការបបពុទ្ធធ្វើឲ្យខ្លួនសន្តិគឺរសាសិលតាមណែអប់រំចិត្តនិងបញ្ញាមានអ្វីប៉ុណ្ណឹងអានេះគេហៅថាអវាទរបស់ពុទ្ធណាវិសាសនាយើងល្អណាស់បងឥឡូវសំយងញាតជ្រាបឥឡូវពួកអូស្ត្រាលីគេទទួលយកពុទ្ធសាសនាបានច្រើនចាំមើលតែគេចេះដឹងច្រើនជាងញោមអត្រាសង្ឃសាយុទ្ធពួកនឹងចេះសាសនាជាងញោមពួកពួកនឹងរឿងអីតើគេរៀនឲ្យច្បាស់លាស់ថាបានគេជឿគេមិនចេះតែឃើញគេជឿមិនចេះឬគេជឿទេគេរៀនពាក្យទូលមែនពេញបដោរីសាសនាពុទ្ធនេះឥឡូវនេះផ្សាយក្រៅទៅលើទ្វីបអឺរ៉ុបក៏មានអាមេរិកក៏មាន
ខ្ញុំមើលនៅសហប្រជាជាតិគេធ្វើបុណ្យរំលឹកថ្ងៃប្រពុតលោកកើតឯកំណើតមួយឆ្នាំម្ដងណាម្ដងគេទទួលស្គាល់ទាំងអស់សហប្រជាជាតិប្រទេសជាង100ប្រទេសទៅរួមរុំនឹងប្រទេសទាំងអស់ជាតិអង្គមានសាសនារៀងខ្លួនតែគេលើកយកពុទ្ធសាសនាទៅធ្វើពិធីបុណ្យរំលឹកថ្ងៃដែលព្រះសម្មាសម្ពុទ្ធប្រកាសនឹងនឹងសំយោគញាតិជាតិនឹងថារួមសាសនានឹងយើងរួមសាសនាទាំងអស់គ្នាតើកាលណាយើងរួមសាសនាចិត្តរបស់យើងអត់ខុសគ្នាទេគឺយើងមានមេត្តាករុណាចេះធ្វើទានធ្វើសិលអូតើគ្នាទាំងអស់ដែរវាខុសទៅតាច្រើនតែជាងគ្នាទេញោមញាតិណាក៏ច្រើនតែជាងគ្នាទេតែតំណើបលើចិត្តតែមួយទេត្បិតដល់តាមមេគារបស់ប្រពន្ធនេះឈ្មោះថារួមសាសនាអាចរួមតំថាកើតចាស់ឈឺស្លាប់ទៅតែគ្នាហ្នឹងឯងញោមមិនស្មើទេរំតុកនោះគឺការកើតតាចាស់ជាសាមដូចតែគ្នាអត់មានណាជាណែនទេណាញោមណាអ្នកណាក៏អត់ដែរឲ្យតែខ្មែរប៉ុន្តែតាមពិតទៅវាមានសកាចាស់ជាសាមមានតែខ្មែរអ្នកកាន់ពុទ្ធមនុស្សនៅលើសកលលោកដូចគ្នាទៅនេះជាសក្តីទុកដ៏ធំប្រចាំជីវិតមនុស្សលោកហ្នឹងបានព្រះសម្មាសម្ពុទ្ធត្រាស់ដឹងលោកសំដែងធ្វើទុកឲ្យមនុស្សទាំងអស់គ្នាដែលរស់នៅក្រោមឥទ្ធិពលនៃសក្តីទុកការកើតចាស់ជាសាមហ្នឹងវាជាទុកប្រចាំជីវិតរបស់មនុស្សហ្នឹងឲ្យបដិបត្តិតាមព្រះធម៌ព្រះអង្គដើម្បីរំដោះខ្លួនចេញពីការកើតចាស់ឈឺស្លាប់ហ្នឹងតែមិនធ្វើរបស់ប្រពន្ធមិនរំដោះខ្លួនចេញតែពីការកើតចាស់ឈឺស្លាប់ឲ្យរំដោះតាំងពីជីវិតខ្លួនដែលរស់នៅជាមនុស្សនោះដើម្បីឲ្យជីវិតខ្លួនជាមនុស្សបានសេចក្តីសុខសេរីសុខសេរីហ្នឹងសេរីសុខសេរីសេចក្តីសុខរបស់មនុស្សកើតពីទ្រព្យសម្បត្តិតែលំមានទ្រព្យសម្បត្តិបានធ្វើឲ្យជីវិតរបស់ញោមរីករាយសប្បាយនឹងប្រពន្ធលោកបណ្ឌិតឲ្យយើងរកទ្រព្យរកសម្បត្តិចាស់ឲ្យបានបរិបោពឹងរៀងក្រុមមិនដឹកនាំយើងទៅតស៊ូនិព្វានណាញោមណាមុនដំបូងគិតពីជីវិតមនុស្សដែលរស់នៅត្រូវពឹងអីជីវិតមនុស្សវានោះត្រូវពឹងទ្រព្យពឹងសម្បត្តិអាស្រ័យទ្រព្យសម្បត្តិបានមនុស្សនឹងក្រទ្រព្យសម្បត្តិអស់ហើយជីវិតរស់អត់បានប្រសើរទេវាខ្វះបច្ច័យ4ហ្នឹងគ្រឿងស្លៀកតណ្ដងអោអាហារទីលំនៅហើយនឹងតាមទៀតអានឹងទ្រព្យសម្បត្តិមាននៅក្នុងបច្ច័យ4នៅក្នុងហ្នឹងឯងត្រូវតែស្វាស្វែងរកទ្រព្យសម្បត្តិផ្ទាល់ទៀតដើម្បីធ្វើជីវិតរបស់យើងឲ្យបានរស់នៅដោយសេរីសុខស្ដីក្នុងជីវិតមនុស្សអញ្ចឹងអុយពង្រៀនប្រាប់ញោមយាយមកប្រមាណមកតណ្ដតែមិនទាន់ហួសប្រមាណទេសំ2-3នាទីទៀតទេញោមណាឥឡូវមិនដំបងញោមសុំឲ្យមកទេសនាឥឡូវធ្វើមកកថាសុំញោមទេសនាបន្តទៀតសុំទៅវិញទៅមកញោមណាប្រពន្ធលោកតាយើងរកទ្រព្យបានសម្បត្តិបានមកលោកឲ្យប្រើប្រាស់បណ្ឌិតឲ្យប្រើប្រាស់ឲ្យត្រឹមត្រូវត្រូវបែងជា4ចំណែក4ភាគភាគទី1ចំណែកទី1គឺចិញ្ចឹមជីវិតយើងប្តីប្រពន្ធដល់បានទេញោមណាអ្នកម្នាក់ដែលរកត្រឹមហ្នឹងចិញ្ចឹមជីវិតយើងភាគទី2ចិញ្ចឹមម៉ែឪមកប្រមម៉ែឪក៏ចិញ្ចឹមយើងរួចហើយយើងត្រូវសងក៏វិញតែម៉ែឪប្រពន្ធលោកអត់បានបណ្ឌិតត្រូវទៅទីយកអីពីកូនមិនមានទេអត់ពុតអត់ទេតែប្រពន្ធលោកបណ្ឌិតកូននោះអញ្ចឹងម៉ែឪវិញព្រោះយើងបានបរិភោគប្រើប្រាស់សម្បត្តិធនធានរបស់លោកច្រើនណាស់ម្នាក់ម្នាក់ហ្នឹងពីថ្ងៃកើតមកដល់20ឆ្នាំជាងអីទៅរឹមនឹងមានគូសកលហ្នឹងក៏ប្រើប្រាស់ច្រើនណាស់បើយ៉ាងថាត្រូវតែយើងអញ្ចឹងក៏បិញប្រកបចាស់ហើយធ្វើអីក៏អត់កើតទេជាពិសេសលោកប្រាប់ថាកូនជាឈឺច្រើនរបស់ម៉ែអើយណាលោកប្រាប់ច្បាស់អញ្ចឹងយើងមាននៅតែក្មេងណាអញ្ចឹងតែតែចាស់តតមានធ្វើក៏មានកូនឲ្យជួយកិច្ចការអីទាំងអស់តែយើងនឹងអញ្ចឹងអានឹងអញ្ចឹងទី2នោះអញ្ចឹងម៉ែអើយលោកពន្រៀនស្រាច់
ទី3ខ្ញុំកូនខ្ញុំមកជឿច្រត់យើងសម្រាប់ទប់ខ្លួនណាតែបានខ្ញុំណាគិតមែនតើណាប្រយ័ត្នមិនថារសារជឿច្រត់ហ្នឹងឲ្យល្អអត់ឲ្យទប់ខ្លួនទេដែលចាស់ទៅនោះបើនឹងសំជម្រាបអញ្ចឹងទី4ឲ្យយើងកប់ទុកកប់ទុកគឺលះត្រាប់សម្បត្តិណែដើម្បីធ្វើទានធ្វើកុសលជួយសង្គ្រោះដល់ជីវិតខាងក្រៅជាពិសេសគឺសាងវត្តពុទ្ធសាសនាហ្នឹងសន្តិកម្មពីសម្បត្តិត្រាប់ដែលយើងលះបង់ហ្នឹងលោកមិនរៀនចឹងពុទ្ធមិនរៀនគ្រប់ប៉ណ្ណយើងបានរៀនអត់ទាំងដឹងអីទេបើយើងបានសិក្សានិយាយពីល្អល្អខ្ញុំហើយពុទ្ធលោកយកជ្រាបបាទក្រាន់តែយើងបរិភោគម្ហូបអាហារនៅថាឲ្យមានប្រមាណទៀតកុំឲ្យបរិភោគឲ្យឆ្អែតហួសតែប៉ះម្ហូបណាដែលត្រូវមាត់ដាក់ត្រូវចេះតែបោះពុទ្ធឡើងកាងពោះបោះអល់បានអ្នកបុរាណអាត្មានេះឲ្យតបរិភពច្រើនពេកត្រូវអាបាត់អត់មួយខ្លួនទេត្រូវប្រមាណសមាវិសរៈញោមញាតជាទូទៅតបរិភពតាក៏ពេះនឹងវាប៉ោងពេកជាងអៀតពេករំលាយអាហារទៅពិបាកវាប៉ះពាល់សុខភាពក៏ពេះទៀតនោះប្រាប់អញ្ចឹងសំបីតសម្រានទៀតដោយថាសម្រានដាក់ខាងស្ដាំក្រោមហើយយើងដេកដាក់ខាងស្ដាំក្រោមមិនអញ្ចឹងបានល្អឲ្យដាក់ស្ដាំក្រោមប្របេះដូងវានៅខាងឆ្វេងក៏ពេះអាហារវានៅខាងឆ្វេងកាន់ណាបាយយើងសម្រានដាក់ឆ្វេងក្រោមហ្នឹងអាគ្រឿងក្នុងវាសង្កត់ទៅលើបេះដូងវិញជាងអៀននេះណាជាបាច់ឈាមឲ្យឈាមរត់ក្នុងកាយវាតឹងវិញជាងអៀនរាគពះអាហារនៅខាងឆ្វេងហ្នឹងគ្រឿងនោះសង្កត់ទៅអាគពះវិញជាងអៀនរំលាយអាហារបបាក់ធ្វើឲ្យយើងសុខភាពអត់ល្អតែពេលយើងជាងកាយយើងសម្រានលក់ទៅយកសពទៅប្រទេសផ្ដាស់រវើរវាយទៅប្រុសគ្រឿងដែលតំណើឈាមឲ្យប្រព្រឹត្តទៅនឹងឲ្យស្រួលនោះហើយនឹងក៏វាហើយជាងអៀធ្វើសុខភាពអត់ឥឡូវញោមពិសោធន៍ញោមសម្រាប់ដាក់ឆ្វេងទៅក្រោមមើលបំដកទាំងហើមបើសំស្រួលតាំងជាងអៀហើយបើញោមដាក់ខាងស្ដាំក្រោមធូរស្រួលនឹងជាពុទ្ធិការរបស់ពុទ្ធប្រាប់នោះដឹងតាំងពីសុខភាពទៀតតែលោកបណ្ឌិតយើងសំបីញោមទៅបន្ទោបងលមកញ៉ៃអវែងយាញ៉ៃពីពុទ្ធប្រាប់បន្ទោបងលមកទៅដល់លោកមិនអោយប្រឹងទេឲ្យយើងអង្គុយឲ្យលមកនឹងវាល្អចូលទៅស្រួលតាមតណាលោកថាបើកាលណាយើងប្រឹងយើងកាលលមកនៅវារឹងរឹងទៅវាគឺកេះពោះវាក៏អីវាដាច់ទៅវារបួសកើតជារិះដុំរត់តែញោមមានមួយញោមមានតែដឹងថាប្រពន្ធលោកមិនរៀនគ្រប់ពីណាបណ្ឌិតតាមពីយើងជាតិស្លាប់ទៀតឲ្យយើងតំកល់ចិត្តល្មៃឲ្យយើងតំកល់ចិត្តរបស់យើងទៅឲ្យពេលជាតិស្លាប់បណ្ឌិតទៀតណាញោមណាមកជីវិតមនុស្សអាយយើងតំកល់ចិត្តទៅលើកុសលផលបុណ្យអំពើល្អយើងធ្វើនៅបានយើងលះលោកនឹងទៅកាន់សុគតិបានពង្រីនមកចប់បាត់យើងអត់ដឹងទេនឹងសូមឲ្យយើងយកជ្រាបយ៉ាងណាអានេះក៏ថាពុទ្ធសាសនាគឺតេតតងតែនឹងជីវិតមនុស្សទេនឹងសង្គមមនុស្សទេតែបាននេះយកថាបញ្ញត្តិពុទ្ធសាសនាវិញធ្វើឲ្យព្រះអង្គសំដែងឲ្យទុកឲ្យយើងបប្រតិបត្តិដើម្បីរំដោះខ្លួនចេញពីសង្សារទុកនេះទៅកាន់ព្រះនិព្វានញោមតាចាំទៅឋានសួគ៌ក៏តែមានត្រឹមតែជាទុនញោមទៅនិព្វានតែមានត្រឹមសម្បត្តិមនុស្សជាទុនវិជ្ជាជំពាក់ទាំងអស់ចឹងតែសម្បត្តិមនុស្សនឹងអត់ឲ្យទៅសួគ៌កំបានទៅនិព្វានកំបានមានអីជាជីវិតខ្លួនមានឱកាសណាធ្វើទានឲ្យបានពុទ្ធភពសម្រាប់សម្បត្តិមនុស្សសួគ៌នឹងនិព្វានឲ្យលោកធ្វើសម្បត្តិទាំងបីយ៉ាងឲ្យសម្រាប់